ាការសម្រេចដាក់គុកអតីតផ្កាយ2កឹមមរន្ថាអស់រយៈពេលមួយជីវិតករណីសម្លាប់ប្រពន្ធចុងនិងកូនស្រីខ្លួនសំណុំរឿងអតីតផ្កាយ2កឹមមរន្ថានឹងជាប្រធានក្រុមហ៊ុនដឹកអ្នកដំណើរ GST ដែលបានសម្លាប់ប្រពន្ធចុងរបស់ខ្លួននិងកូនស្រីរួចយកទៅបោះចោលនៅជ្រោះពេជ្រនិលនោះនាព្រឹកថ្ងៃនេះតុលាការបានប្រកាសសាលក្រមហើយដែលផ្ដន់ទាតោលោកអតីតផ្កាយ2កឹមមរន្ថាឲ្យជាប់ពន្ធនាគារអស់មួយជីវិតនិងតម្រូវឲ្យសងជំងឺចិត្ត $200,000ទៅម្ដាយជនរងគ្រោះសាលក្រមដល់ក៏ប្រកាសផងដែរដាក់ទោសលោកកឹមសារធីហៅសជាកូនប្រុសលោកកឹមមរន្ថាឲ្យជាប់ពន្ធនាគារ30ខែពីបទលាក់បាំងសាកសពនិងកាន់កាប់អាវុធខុសច្បាប់ចំណែកឈ្មោះជាសុកសំណាំងជាកូនប្រសាលោកកឹមមរន្ថាត្រូវបានតុលាការផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារ18ខែពីបទលាក់បាំងសាកសពក្រុមរដ្ឋថាលោកឧត្តមសេនីយ៍ផ្កាយ2យោធាកឹមមរន្ថាត្រូវបានសមត្ថកិច្ចចាប់ខ្លួនពីប្រទេសថៃកាលពីចុងឆ្នាំកន្លងទៅបន្ទាប់ពីរត់គេចខ្លួនអស់មួយរយៈក្រោយធ្វើសកម្មភាពសម្រាប់ប្រពន្ធចុងខ្លួនរួមជាមួយនឹងកូនស្រីរួចដាក់ក្នុងធុងទឹកកកយកទៅទម្លាក់ចោលនៅជ្រោះពេជ្រនិលលោកកឹមមរន្ថាបាននិយាយនៅក្នុងសវនាការកាលពីពេលកន្លងទៅថាប្រពន្ធខ្លួនឈ្មោះវ៉ាដារីត្រូវខ្លួនសម្លាប់ដោយច្រកដោយច្របាច់កព្រោះតែខ្លួនប្រចាំថានាងមានប្រុសថ្មីឈ្មោះហាក់ម៉ៅជាមន្ត្រីក្រសួងបរិស្ថានម្នាក់ទៅមកពីប្រទេសជប៉ុនចំណែកកូនស្រីឈ្មោះកឹមថាវិដាគឺប្រពន្ធឈ្មោះវ៉ាដារីតែជាអ្នកសម្លាប់ដោយច្រានទម្លាក់ពីលើផ្ទះធ្លាក់តាមកម្មចិន្តាចន់ចាប់ចាប់បន្តថាខ្លួនជាអ្នករៀបចំច្រកសពទាំងពីរនៅក្នុងថង់ខ្មៅនិងដាក់ក្នុងថង់ទឹកកកដែលផ្ទាល់ហើយបានទ្រុសាប់ហៅកូនប្រុសឈ្មោះកឹមសែនរធីឲ្យមកទទួលសាកសពទៅចោលហើយកឹមសែនរធីបានហៅឈ្មោះជាសុកសំណាងជាកូនប្រសាខ្លួនឲ្យទៅជាមួយដែលឈ្មោះជាសុកសំណាងមិនបានដឹងរឿងអ្វីទាំងអស់គឺជាសុកសំណាងគ្រាន់តែបើកឡានដឹកសពទៅចោលតាមបញ្ជារបស់ខ្លួនដោយមិនដឹងថាដឹកសាកសពទេជាសុកសំណាងនិយាយថាកឹមមរន្ថាបានបញ្ជាខ្លួនឲ្យតែងថងតកនិងសោសិលិចមកឲ្យក្រោយមកមួយថ្ងៃកឹមមរន្ថាបានឲ្យខ្លួនយកលើកថងតកជាមួយនឹងសន្តិសុខម្នាក់និងឈ្មោះកឹមសែនរទ្ធីយកទៅដាក់ក្នុងឡានលេខ C407ស្លាកលេខខម2 3535ហើយឈ្មោះកឹមសារទ្ធីបានបើកឡានទៅជាមួយខ្លួនតាមបណ្ដាយផ្លូវលេខ4ទៅដល់ពេជ្រនៅកឹមសានតិបានដកកំភ្លើងខ្លីចេញមកក្រៅហើយអាមេនឹងបញ្ជាឲ្យខ្លួនចាក់សោបាក់ថងតកយកថងពីយកថងពីក្នុងថងទៅបោះចោលក្នុងជ្រោះហើយក៏បើកឡានមកភ្នំពេញវិញហើយនៅតាមផ្លូវកឹមសានតិបានបោះថងតកនោះចោលហើយក៏ត្រឡប់មកភ្នំពេញវិញក្រោយមកកឹមមរន្ថាឲ្យខ្លួនទៅរស់នៅខេត្តមណ្ឌលគិរីសិនហើយក៏មកភ្នំពេញហើយក៏និយាយអ្វីទាំងអស់ដោយគំរាមថាកូនអញបង្កើតអញសម្លាប់ចុះតម្រុំឯងជាកុំរសាអញមិនຕົកទេបើហ៊ាននិយាយប្រាប់គេពីរឿងសាកសពនេះ